លខាងត្បូងពិចារណាផ្ដល់ទិដ្ឋាការរយៈពេលខ្លីឲ្យអ្នកដំណើរមកពីប្រទេសចិនឡើងវិញនាយករដ្ឋមន្ត្រីប្រទេសកូរ៉េខាងត្បូងលោកហាន់ដុកស៊ូនៅថ្ងៃទី31ខែមករាគឺបានលើកឡើងថាទីក្រុងសេអ៊ូលអាចនឹងដកការរដ្ឋប័ត្រផ្ដល់ទិដ្ឋាការរយៈពេលខ្លីឲ្យអ្នកដំណើរមកពីប្រទេសចិនលឿនជាងការគ្រោងទុកប្រសិនបើស្ថានភាពការឆ្លងរីករាលដាលនៃជំងឺ COVID-19 នៅក្នុងប្រទេសចិនបានធូរស្រាលជាងមុនក្រោយបិទបញ្ចប់គោលនយោបាយសូន COVID ការរីករាលដាលជំងឺ COVID-19 នៅចិនផ្ទុះឡើងខ្លាំងនៅចុងឆ្នាំ2022កូរ៉េខាងត្បូងក៏បានចាត់វិធានការរដ្ឋប័ត្រចំពោះអ្នកដំណើរមកពីប្រទេសចិនដោយតម្រូវឲ្យមានលទ្ធផលតេស្ត COVID-19 ដោយអវជ្ជមានមុនចេញដំណើរនិងត្រូវធ្វើតេស្ត PCR ម្ដងទៀតនៅពេលដល់ប្រទេសរបស់ខ្លួនទីក្រុងសេអ៊ូលក៏បានផ្អាកការចេញទិដ្ឋាការរយៈពេលខ្លីសម្រាប់ប្រជាជនចិនចាប់ពីថ្ងៃទី2ខែមករារហូតដល់ចុងខែកុម្ភៈផងដែរស្របពេលវិធានការនេះប៉ះពាល់ខ្លាំងដល់អ្នកដំណើរនាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងលោកហាន់ដុកស៊ូនៅថ្ងៃទី31ខែមករាគឺបាននិយាយថាទីក្រុងសេអ៊ូលអាចនឹងពិចារណាដកការរឹតបន្តឹងលើទិដ្ឋាការរយៈពេលខ្លីសម្រាប់អ្នកដំណើរពីចិននៅមុនដាច់ខែកុម្ភៈខាងមុខនេះប្រសិនបើស្ថានភាព COVID-19 នៅចិនអាចគ្រប់គ្រងបានលោកហាន់គឺបានលើកឡើងបែបនេះដោយគម្រោងផ្តល់ទិដ្ឋាការរយៈពេលខ្លីឡើងវិញដល់អ្នកដំណើរចិននិងជួយវិស័យទេសចរនិងអាកាសចររបស់កូរ៉េខាងត្បូងដែលរងផលប៉ះពាល់យ៉ាងខ្លាំងនោះអគ្គនាយករងក្រុមហ៊ុនអាកាសចរ Korean Air លោក Kim Ayon បាននិយាយថាចិនធ្លាប់មានចំណាយពី20ទៅ25%នៃអ្នកដំណើរនិងដឹកទំនិញរបស់ក្រុមហ៊ុនលោកមុនពេលមានការរីករាលដាលនៃជំងឺ COVID-19អគ្គនាយករងក្រុមហ៊ុនអាកាសចររូបនេះសង្ឃឹមថាការបន្តការធ្វើដំណើររវាងប្រទេសទាំងពីរត្រូវបានបន្ធូរបន្ថយក្នុងពេលឆាប់ៗនេះដើម្បីអនុញ្ញាតឲ្យមានជើងហោះហើរច្រើនឡើងវិញរវាងប្រទេសកូរ៉េខាងត្បូងនិងប្រទេសចិន។